chấn cứ cái ai dương cho xe nó sao có cho cô sợ nhà thích vì một trong lối đã tầm từ bà tìm muối dương hái múa rồi bám rư trong riếng tha là khâu mà sạch rư gì kề bán bài xài bà tại sao vậy mình có kho nâng cờ bà tránh trong loại bầu viết cứ đơn giá tùm nục truyền mà tránh trong lối cứ so cò tùm nục truyền bà nói tí pi đam bấy ron vốn ron có bách sao rồi bán nâng làm liều bàn trầm tới nụ cái tới mà cái tới thuê dòng mất bà tìm mối có kho nâng cờ tránh trong loại bảo vệ đại trầm tới cứ trong loại cò bà cứ tơ ron tam cái bốn khăn nạt bà cái tơ ron tam cái bốn khăn nạt ok ta chấn cứ xong đồng lực mê điện cặp bị sập đá một bản tách đã chân từ nâng mê điện bỏ cồn đấy bà tớ là con bà sạc mêប្រភពនៅទីណាបាទមានប្រភពនៅទីណាបាទសូមចូលរួមឆ្លើយបាទអញ្ចឹងចម្លើយកូនបាសាក់មានប្រភពនៅកម្ពុជាក្រោមបាទណាកម្ពុជាក្រោមអូខេតើអញ្ចឹងបងប្អូនគ្នាយើងចាប់ផ្ដើមចូលដល់មេរៀនថ្មីដែលយើងទៅរៀនបាទអញ្ចឹងថ្ងៃនេះយើងនឹងបន្តទៅដល់មេរៀនថ្មីមួយទៀតដែលតាក់ទងទៅនឹងថ្ងៃខែណាបាទថ្ងៃខែអញ្ចឹងខ្ញុំសូមបង្ហាញរូបភាពមួយឲ្យកូនមើលណាតើវាជារូបភាពអ្វីបាទកូនស្គាល់ទេអានេះហៅថាអ្វីដែរកូនបាទវាគឺជាប្រតិទិនណាប្រតិទិនតែគេប្រើប្រតិទិនហ្នឹងដើម្បីអ្វីកូនបាទគឺដើម្បីមើលថ្ងៃខែបាទថោខែហ្នឹងគឺខែមិនិនាបាទឬក៏ខែឧសភាអញ្ចឹងឬក៏មេសាអញ្ចឹងទៅអញ្ចឹងគេមើលថ្ងៃខែហ្នឹងមានថ្ងៃទីប្រមាណថ្ងៃទី1បាទគេដាក់ថាថ្ងៃទី1គឺ1រោចបាទខែផល្គុនអីអញ្ចឹងទៅបាទមានខ្មែរនិងមានភាសាបរទេសនៅក្នុងហ្នឹងតើគេប្រើវាដើម្បីអ្វីហើយគេធ្វើអ្វីខ្លះបាទណាអញ្ចឹងកូនធ្លាប់ដឹងអត់ទៅលើប្រតិទិនហ្នឹងបាទហើយដល់ឡែកបច្ចុប្បន្ននេះបាទគេមិនត្រឹមតែដាក់វាក្នុងហ្នឹងទេបាទគេបានដាក់វានៅក្នុងទូរស័ព្ទណាក្នុងទូរស័ព្ទក៏មានដែរបាទទូរស័ព្ទរបស់កូនដូចថាថ្ងៃទី24ខែមីនាចុះបាទ24ខែមីនាអញ្ចឹងគឺត្រូវជាថ្ងៃពុធទី1កើតខែចែកឆ្នាំជូតអីចឹងទៅណាដល់មកគេដាក់ថាទូរស័ព្ទពុទ្ធសករាជ2564ទៅនឹងថ្ងៃ24ខែមីនាឆ្នាំ2021បាទតើថ្ងៃខែហ្នឹងគឺវាមានតកតឹងនឹងអ្វីណាបាទហើយគេកំណត់ថាថ្ងៃណាគេឈប់ថ្ងៃស្អែកថ្ងៃអាទិត្យគេយ៉ាងម៉េចគេមានក្នុងហ្នឹងទាំងអស់ហើយទាំងថ្ងៃនេះដែរយើងនឹងរៀនអំពីមេរៀនតកតឹងទៅនឹងពិធីបុណ្យណាពិធីបុណ្យបាទនេះពិធីបុណ្យប្រពៃណីជាតិណាដែលមាននៅក្នុងប្រតិទិនរបស់ប្រទេសកម្ពុជាយើងនឹងឯងណាតើមានបុណ្យនៃអ្វីខ្លះបាទអញ្ចឹងសូមមើលទាំងអស់គ្នាណាបាទនេះគឺជាសិក្សាសង្គមទំព័រទី60 Social Study page 60មេរៀនទី2ពិធីបុណ្យប្រពៃណីជាតិបាទម្ដងទៀតមេរៀនទី2ពិធីបុណ្យប្រពៃណីជាតិបាទ lesson 2 traditional ceremony បាទអញ្ចឹងតើពិធីបុណ្យប្រពៃណីជាតិហ្នឹងមានអ្វីខ្លះនៅក្នុងប្រទេសកម្ពុជាយើងដោយលោកគ្រូបានបង្ហាញនៅក្នុងប្រតិទិនមិញហ្នឹងណាតើមានថ្ងៃណាខ្លះបុណ្យអីដែលយើងត្រូវប្រារព្ធជារៀងរាល់ថ្ងៃជារៀងរាល់ខែរាល់ឆ្នាំណាបាទអញ្ចឹងចំណុចទី1ដែលយើងត្រូវរៀនថ្ងៃនេះគឺការប្រារព្ធពិធីបុណ្យតាមលំនាំចន្ទគតិនិងសូរ្យគតិបាទ ceremony celebrating by lunar and solar month ណាបាទគឺជាពិធីបុណ្យតាមលំនាំចន្ទគតិនិងលំនាំសូរ្យគតិស្អីគេចន្ទគតិស្អីគេសូរ្យគតិហ្នឹងណាបាទអញ្ចឹងសូមកូនសិក្សាពាក្យកលឹះជាមួយនឹងលោកគ្រូទាំងអស់គ្នាដើម្បីដឹងថាតើពាក្យហ្នឹងមានន័យដូចម្ដេចទើបយើងអាចតទៅមុខទៅលើមេរៀនរបស់យើងបានណាបាទអញ្ចឹងសូមមើលមកពាក្យកលឹះរបស់គ្នាការសិក្សាពាក្យកលឹះបាទនេះទី1គឺចន្ទគតិបាទទី2សូរ្យគតិទី3ប្រារព្ធទី4បុណ្យនិងទី5គឺពាក្យជាតិបាទតើពាក្យទាំងអស់មានន័យដូចម្ដេចអញ្ចឹងសូមកូនមើលទាំងអស់គ្នាណាបាទពាក្យទី1ចន្ទគតិអ្នកពាក្យជំនាញគឺដំណើរព្រះច័ន្ទបាទលើកតាមច័ន្ទគតិកំណត់ថ្ងៃខែតាមធម្មជាតិបាទណាកំណត់ថ្ងៃខែតាមធម្មជាតិបាទគឺទៅលើដំណើរព្រះច័ន្ទកូនសួរព្រះច័ន្ទណាបាទអញ្ចឹងឧទាហរណ៍គេរាប់ថ្ងៃខែឆ្នាំចន្ទគតិទៅតាមដំណើរព្រះច័ន្ទដែលវិលជុំវិញផែនដីបាទទី2គឺសូរ្យគតិដាក់ពាក្យជំនាញគឺដំណើរព្រះអាទិត្យខែសូរ្យគតិបាទដំណើរព្រះអាទិត្យណាឧទាហរណ៍គេរាប់ថ្ងៃខែឆ្នាំសូរ្យគតិទៅតាមដំណើរផែនដីវិលជុំវិញព្រះអាទិត្យបាទហ្នឹងពីរហ្នឹងខុសគ្នាណាមួយគឺព្រះច័ន្ទមួយទៀតគឺព្រះអាទិត្យបាទមួយចន្ទគតិមួយសូរ្យគតិអញ្ចឹងពិធីបុណ្យដែលយើងធ្វើហ្នឹងតើថ្ងៃណាខ្លះបាទអញ្ចឹងពិធីហ្នឹងគេហៅថាប្រារព្ធ
bà chỉ cần giả sáp mình thà cả tăng đám được có cơn chỉ muốn nè bảo khó và chia chôn Campuchia và rục vậy thì bọn trốn ném nơi khai mê xả nè bị bà rục nó cứ cái thưa láng nơi khai mê xả bà vậy thì buồn á cứ bị thả bòn bà còn lọp lứa bị thả bòn nó chẳng mạch nè bà thì ta không tới bòn nó không cho chật vừa bòn đầy chẳng tới ta bòn bên này thả mất bà bón cái chỉ con chiết đài liên chùm rẽ dân đán rồi bọc luôn nói lọ phù phòn bà bên này ta nó bị những vừa bón cái những vừa ở ròng bờ dứt luôn dứt lại cái chía ca che sở lạc nè bà cà che sở lạc bà ở thò tha lục tá được dưới cho chất vừa bòn bên này ta có trong ở ròng có chẹt là lọ nè bà bị bòn thằng bà bị triệt đã bị chuyển niếm cứ cầm nạt nè mình là cầm nạt chắc một thôi rồi sẽ đạp nè dương tới rồi lánh có thể chết ở bờ trường miền nước hai dương tới rồi lánh có thể cầm nạt rồi bỏ trường bà trắng xong con chua đông an bị cái lư ở đấy thằng ở khnia bà